នេះហា fan fan របស់កូនហ៊ីង Shooty ទាំងអស់គ្នាជួយចុច like ចុច Subscribe ចុចសញ្ញាកណ្ដឹង admin ដើម្បីមើលរឿងសង្គ្រាមស្នេហ៍ក្នុងផ្ទះមួយរឿងចាប់ fan ជាទីស្រឡាញ់របស់ admin អ្នកនរគ្នាទូស្រីយើងគាត់ភ្ញាក់ដឹងខ្លួនភឺតភ្លាមមកអំពេចគាត់មានអារម្មណ៍ថាអឺនេះគាត់មានជីវិតរស់ឡើងវិញតាមពិតតួស្រីយើងស្លាប់ម្ដងហើយស្លាប់ដោយសារកូនចិញ្ចឹមនៅក្នុងគ្រួសារហ្នឹងណាគឺបានរុញគាត់ទម្លាក់ពីលើផ្ទះអ្នកនរគ្នាហើយគាត់ក៏ស្លាប់ពេលហ្នឹងគាត់ក៏បានមកចុះកិច្ចសន្យាជាមួយមន្ទីរពេទ្យដើម្បីធ្វើជាមនុស្សពិសោធន៍ឲ្យពេទ្យគេពិសោធន៍ចឹងណាប៉ុន្តែត្រូវក្លែងបន្លំសេចក្តីស្លាប់របស់តួស្រីយើងព្រោះតួស្រីរបស់យើងគឺគាត់ស្ម័គ្រស្លាប់ដើម្បីធ្វើជាមនុស្សពិសោធន៍ឲ្យខាងមន្ទីរពេទ្យហើយគាត់ក៏បានអ្នកផ្ទះខលរកគាត់ដដែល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 ស្មានតែខលរករឿងអីតាមពិតគឺខលឲ្យប្រញាប់ទៅវិញដោយសារនាងរូជីននឹងឈឺចឹងគឺទីមទីយកឈាមរបស់តួស្រីយើងទៅជួយវារហូតឲ្យតែឈឺត្រូវបញ្ចូលឈាមឈឺត្រូវបញ្ចូលឈាមដូចមនុស្សអឺអឺដូចអីលាងឈាមចឹងណាហើយតួស្រីរបស់យើងទៅហើយអ្នកនរគ្នាហើយគាត់អត់ប្រកែកមួយគេទេព្រោះគាត់គិតថាសល់តែប្រហែលថ្ងៃទៀតគឺគាត់នឹងចាក់ចេញពីផ្ទះនឹងហើយហើយគាត់នឹងមិនមកផ្ទះដែលពោពេញដោយសេចក្តីស្មោកគ្រោកស្អុយរលួយបែបហ្នឹងទៀតទេទោះស្រីរបស់យើងគាត់គិតអញ្ចឹងអ្នកនរគ្នាព្រោះផ្ទះហ្នឹងគឺធ្វើបាបផ្លូវចិត្តគាត់ខ្លាំងណាគាត់ណាគឺអត់មានតម្លៃអីនៅក្នុងផ្ទះហ្នឹងទេគឺត្រូវអ្នកផ្ទះធ្វើបាបអ្នកផ្ទះមិនឲ្យតម្លៃហើយម៉ែឪរបស់គាត់ក៏អត់ចូលចិត្តគាត់ដែរគេយកគាត់មកពីកម្មាកាព្រាវិញក្នុងហេតុផលតែមួយគាត់គឺដើម្បីបូមឈាមឲ្យនាងរូជីនអីនឹងឯងអញ្ចឹងគេមិនមែនយកមកដោយសារកូនស្រីម្ដាយម្ដាយស្រឡាញ់កូនណាស់មិនមែនទេណាអ្នកនរគ្នាកុំយល់ច្រឡំគឺគ្រាន់តែចង់បានឈាមរបស់ទូស្រីហើយទូស្រីរបស់យើងក៏មិនដឹងធ្វើម៉េចមានតែត្រូវតាមដំណើរហ្នឹងអ្នកនរគ្នាគេយកអីគេយកទៅស្រេចចិត្តគេដល់ពេលហើយអញ្ចឹងទៅគូតដឹងរបស់ទូស្រីក៏ដូចគ្នាដែរមនុស្សដែលធ្លាប់ស្បត់សច្ចាសន្យាថាស្រឡាញ់តែយើងម្នាក់តែចុងក្រោយគេបានស្រឡាញ់តែយើងម្នាក់ផងហ្នឹងអ្នកនរគ្នាគេបែរជាបង្ខំឲ្យទូស្រីរបស់យើងហ្នឹងគឺលះបង់ឈាមឲ្យទៅនាងរុជីនឹងដូចគ្នាដែរចុងក្រោយអ្នកនរគ្នាទូស្រីរបស់យើងគឺគាត់មានអារម្មណ៍ថានៅក្នុងគ្រួសារនេះទីនេះកន្លែងនេះគឺអត់មានចំណែកគាត់នៅក្នុងនឹងទេអញ្ចឹងគាត់ក៏មិនមានហេតុផលអីទៅត្រូវស្ដាយពីមុនចេះតែអាឡោះអាឡាយចេះតែមិនអស់ចិត្តព្រោះគិតថាប្រហែលជាអាចមានសង្ឃឹមណាមួយអីចឹងណាប៉ុន្តែក្រោយមកទៀតឃើញថាវាកាន់តែពិបាកទៅពិបាកទៅទើបទូស្រីរបស់យើងក៏នឹងឃើញថាគាត់លែងចង់សង្ឃឹមអ្វីទៀតហើយព្រោះរាល់សង្ឃឹមទាំងអស់តែងតែខកបំណងហើយដល់ពេលទូស្រីយើងធ្លាក់ខ្លួនឈឺខ្លាំងខ្វះឈាមមានលូយ៉ាន់ចៅតួឯកប្រុសរបស់យើងមិនដឹងថាជាអ្នកណាគាត់គឺជាគ្រូពេទ្យនៅនឹងដែរគឺជាអ្នកស្ម័គ្រចិត្តបញ្ចូលឈាមនិងផ្ដល់ឈាមឲ្យទូស្រីរបស់យើងតែទូស្រីយើងសួរមន្ទីរពេទ្យទៅថាជាអ្នកណាគាត់ចង់អរគុណគេដែលផ្ទាល់ប៉ុន្តែខាងពេទ្យគេអត់និយាយហើយនាងរុជីនឹងរុញទូស្រីយើងធ្លាក់ពីលើផ្ទះហ្នឹងបានដល់ថ្នាក់ហ្នឹងអ្នកនរគ្នាហើយនៅប៉ុណ្្នឹងហើយគឺអ្នកផ្ទះហ្នឹងគឺនៅតែគម្រាមយកឈាមរបស់ទូស្រីយើងទៀតហើយឲ្យទូស្រីរបស់យើងសុំទោសនាងរុជីនបើមិនមែនជាទូស្រីយើងនាងរុជីនក៏មិនធ្លាក់ក្នុងសភាពបែបហ្នឹងដែរទូស្រីរបស់យើងក៏ថាសុំទោសខ្ញុំមិនដឹងត្រូវសុំទោសឬក៏ត្រូវវាយថែមទេណាទូស្រីយើងគាត់និយាយចឹងហើយអ្នកផ្ទះក៏ខឹងគាត់ហ្មងថាទូស្រីរបស់យើងហ្នឹងគឺកំពុងតែបង្ករឿងទៀតហើយណាគេនិយាយឲ្យល្អមិនចេះចង់ល្អទេហើយដល់ថ្ងៃទូស្រីយើងទៅទទួលពានរង្វាន់អ្នកនរគ្នាគឺទូស្រីយើងត្រូវបានអ្នកផ្ទះគឺចាក់សោឃុំទុកនៅក្នុងផ្ទះជាប់មិនឲ្យចេញក្រៅទេដើម្បីឲ្យរង្វាន់នឹងបានទៅកាន់នាងរូជីននិយាយទៅគឺលះបង់ពលីសពគ្រប់បែបយ៉ាងដើម្បីតែនាងរូជីនទាំងអស់ប៉ុន្តែអត់មាននរណាលះបង់ដើម្បីទូស្រីយើងទេអានេះជាហេតុដែលទូស្រីរបស់យើងនឹងគឺគាត់កាន់តែអន់ចិត្តនៅក្នុងគ្រួសារសូម្បីតែរង្វាន់ចុងក្រោយរបស់គាត់ក៏ត្រូវបានគេដណ្ដើមឲ្យនាងរូជីនដែរទាំងឈាមទាំងអាយុជីវិតគាត់គឺគេយកទៅទាំងអស់អញ្ចឹងទូស្រីរបស់យើងគាត់ក៏សម្រេចចិត្តថាគាត់ក៏ដុតរូបភាពនៃការចងចាំរបស់គាត់ទាំងអស់ជាមួយនឹងគូតដឹងជាមួយនឹងគ្រួសាររបស់គាត់នឹងគឺគាត់ដុតចោលទាំងអស់អ្នកនរគ្នាមួយណាក៏គាត់អត់ទុកដែរព្រោះអីគាត់ថាគាត់អត់ចង់ទុកការឈឺចាប់នៅកន្លែងហ្នឹងឯងគាត់សុខចិត្តបាត់បង់មនុស្សគ្រប់គ្នានៅទីនេះក៏គាត់មិនចង់រក្សាការឈឺចាប់របស់គាត់នៅទីនេះដែរសូមឲ្យគ្រប់យ៉ាងគឺបញ្ចប់គ្នាឲ្យអស់តែម្ដងទៅគឺដើម្បីឲ្យចប់រឿងទូស្រីរបស់យើងគាត់និយាយបែបអញ្ចឹងអ្នកនរគ្នាដោយសារគាត់នឹកឃើញថាគាត់ទទួលយកលែងបាននៅអ្វីដែលគាត់ត្រូវទទួលបានពីគ្រួសាររបស់គាត់អញ្ចឹងណាដល់ពេលហើយអញ្ចឹងទៅទូស្រីរបស់យើងអ្នកនរគ្នាគាត់ក៏ចាក់ចេញទៅទើបអ្នកបំរើក៏បានឲ្យមើលផុសតាមផ្សេងផ្សេងនេះមិនដឹងថាអូនាងរុជីននឹងគឺអាក្រក់ដល់កម្រិតណាវាបានប្រើល្បិចធ្វើបាបទូស្រីយើងពីក្រោយខ្នងគ្រប់បែបយ៉ាងទាំងអស់ ហើយដល់ពេលហើយអ្នកផ្ទះនេះចេះតែកាន់ជើងវាឲ្យធ្វើបាបតួស្រីរបស់យើងនៅពេលដែលតួស្រីយើងសម្រេចចិត្តចាក់ចេញបានជាម្នាក់ម្នាក់គេចាប់ដើមនឹកឃើញថាអូតាមពិតគឺអញ្ចឹងសោះគេនឹកឃើញថាអូគេស្ដាយក្រោយហើយណាដែលគេបានធ្វើខុសចំពោះតួស្រីរបស់យើងមកសួរនាំនាងរូជីនទៅនាងរូជីនគេថាចេះគេធ្វើបែបហ្នឹងក៏ព្រោះតែគេខ្លាចបាត់បង់អ្នកគ្រប់គ្នាខ្លាចអ្នកគ្រប់គ្នាលែងស្រឡាញ់គេអញ្ចឹងចឹងណាប៉ុន្តែអ្នកនរគ្នាការភ័យខ្លាចរបស់វាហ្នឹងណាតួស្រីរបស់យើងឡើងសោះសាច់ហើយអ្នកផ្ទះអ្នកនរគ្នាដល់ពេលអញ្ចឹងទៅបានគេចាប់ផ្ដើមមានអារម្មណ៍អាណិតតួស្រីរបស់យើងប៉ុន្តែការអាណិតនេះមិនមែនជាអ្វីដែលតួស្រីយើងចង់បានទេដល់គ្នាពីព្រោះអីពីមុនគាត់ត្រូវការតែឥឡូវគាត់លែងត្រូវការហើយហើយដល់អញ្ចឹងទៅទើបតែគ្រួសារនឹងនាំគ្នាផ្ដល់ក្តីសង្ឃឹមឲ្យគាត់ទាំងតួស្រីរបស់យើងគាត់សម្រេចចិត្តចាក់ចេញទៅបាត់ហើយអ្នកនរគ្នាហើយដល់ពេលហើយអញ្ចឹងទៅអ្នកផ្ទះនេះគេក៏បដិញនាងរូជីនចេញពីផ្ទះអញ្ចឹងណាគេថានាងនឹងគឺផ្កាយពីគ្រោះហ្មងល្អជាមួយអត់កើតទេកលែងទុកចិត្តនាងរូជីននឹងទៀតហើយនាងរូជីនក៏ខឹងចិត្តអ្នកនរគ្នាថាកុំបោះបង់ចោលគេអីកុំបដិញគេចេញពីគ្រួសារអីបើបដិញគេចេញទៅឲ្យគេទៅនៅតាណាគេអត់ដឹងថាគេត្រូវទៅនៅណាទេប៉ុន្តែអ្នកផ្ទះនេះក៏អត់ទេអ្នកនរគ្នាគឺអត់ឲ្យវានៅទេដោយសារវាជាមនុស្សអាក្រក់ខ្លាំងពេកអញ្ចឹងណាដែលគេមិនអាចទុកចិត្តវាបានដល់ពេលហើយទៀតអ្នកនរគ្នាអឺចង់និយាយថានៅពេលហ្នឹងដែរគឺសម្រាប់តួឪពុកក៏ដូចជាបងប្រុសអីហ្នឹងណាគេក៏បន្ទោសខ្លួនគេខ្លាំងខ្លាំងណាស់គេថាបើមិនមែនដោយសារតែគេល្ងឹតល្ងងមិនទុកចិត្តតួស្រីទេប្រហែលជាគេមិនបានធ្វើបាបតួស្រីរបស់យើងទេចឹងគេថាគេនឹងហៅតួស្រីយើងត្រឡប់មកវិញគេនឹងមិនបដៅឲ្យតួស្រីរបស់យើងចាក់ចេញទៅចោលគេបានទេណាគេជឿជាក់ថាតួស្រីយើងនឹងត្រឡប់មកវិញជាមួយនឹងពួកគេដោយសារគេគិតគេជឿលើក្តីស្រឡាញ់ដែលគេមានចឹងទៅតែតួស្រីយើងថាអូយមិនបាច់សង្ឃឹមទេឯងហើយអញមកវិញទេអញហត់ចិត្តណាស់គ្រួសារអីក៏អញញ៉ៃដល់ថ្នាក់ហ្នឹងហ៎អ្នកណាស្ម័គ្រចិត្តនៅក្នុងគ្រួសារញ៉ៃញ៉ៃមើលអ្នកនរគ្នាសាកនិយាយមើលហើយឥឡូវនេះអ្នកនរគ្នាស្រាប់តែគ្រប់គ្នាឃើញរបស់របរដែលតួស្រីយើងបញ្ជូនមកឲ្យវិញទាំងអស់ហើយដោយភ្ជាប់ទៅវិញហ្នឹងគឺតួស្រីរបស់យើងបានស្លាប់បាត់ទៅហើយណាដល់ពេលអញ្ចឹងហើយអ្នកផ្ទះហ្នឹងគេក៏គិតថាគេមិនជឿទេគេត្រូវតាមរកតួស្រីយើងគ្រប់ទីកន្លែងគេមិនជឿថាតួស្រីយើងទៅបាត់ទេណាដល់ពេលតួស្រីយើងនេះបានមកជួបជាមួយលោកតានេះតាម្នាក់នេះគឺមិនមែនជាតាបង្កើតទេអ្នកនរគ្នាណាប៉ុន្តែយើងនិយាយពីទឹកចិត្តវិញល្អជាងគ្រួសារបង្កើតរបស់តួស្រីយើងទៅទៀតអានិយាយទៅប្រហែលជាប៉ុនចាប់កំណើតខុសផ្ទៃណាបានជាជីវិតវាទៅជាអញ្ចឹងហើយគ្រួសារនេះអ្នកនរគ្នានៅតាមរកតួស្រីយើងអត់ឈប់នឹងឯងព្រោះគេគិតថាតួស្រីរបស់យើងគឺប្រកាសជានៅកន្លែងណាមួយហើយគេគិតថាអញ្ចឹងអ្នកនរគ្នាគេមិនជឿថាគេរកតួស្រីយើងអត់ឃើញទេហើយដល់តួស្រីរបស់យើងវិញថាអូយស្អែកឲ្យជួបចំណាប់ហើយលោកអើយលោកមនុស្សខ្លះឲ្យជួបកើតមនុស្សខ្លះមិនគួរឲ្យជួបទេនិយាយទៅគឺអត់គួរប៉ះពាល់ជាប់ពាក់ព័ន្ធមួយញ៉ៃញ៉ៃតែម្ដងក្រោយមកទៀតអ្នកនរគ្នាតួស្រីអាដិតស្គូតដឹងហ្នឹងណាគេក៏នៅតែចាំរងចាំអញ្ចឹងទៅហើយតួស្រីរបស់យើងអ្នកនរគ្នាគាត់មកជនបទផ្សងព្រេងនេះណាមកជួបជាមួយលោកតានេះឯងបានតួស្រីរបស់យើងមានឱកាសបានក្លាយទៅជាអ្នកមានលោកតាទុកតួស្រីយើងដូចជាចៅបង្កើតដោយសារអីដោយសារភាពល្អរបស់តួស្រីអ្នកនរគ្នាហើយគ្រួសារហ្នឹងណាគឺគេស្រឡាញ់តួស្រីយើងខ្លាំងមែនតើដោយសារអីតួស្រីយើងគឺជាអ្នកធ្លាប់មានគុណជួយសង្គ្រោះលូយ៉ាន់ចៅលូយ៉ាន់ចៅនេះឯងគឺជាអ្នកបរិច្ចាគឈាមឲ្យតួស្រីរបស់យើងហើយតួស្រីរបស់យើងគឺជាអ្នកមានគុណជួយសង្គ្រោះជីវិតគេអញ្ចឹងហើយវាคล้ายទៅជាចំណងស្នេហ៍តែម្នាក់ឯងហើយតួស្រីយើងក៏មិនដែលដឹងថាគេស្រឡាញ់គាត់ដែរនៅពេលដែលតួស្រីយើងមានមុខមានមាត់បីលបាញទៅគ្រួសារគាត់ចេះតែមកតាមរកគាត់ដដែលដដែលជារឿយរឿយប៉ុន្តែតួស្រីយើងគាត់បដិសេធមិនទទួលជួបហើយគាត់ថាមិនដែលស្គាល់ទេពីព្រោះអីគាត់ដាច់តំណងជាមួយនឹងគ្រួសារនរោអវិជ័យហ្នឹងហើយអញ្ចឹងវាគ្មានហេតុផលអីត្រូវពាក់ព័ន្ធមួយគ្នាទៀតដែរពេលហ្នឹងទៅអ្នកនរគ្នាគ្រួសារហ្នឹងក៏គេមិនព្រមទៀតគេថាគេមិនជឿទេថាតួស្រីយើងមិនព្រមជួបគេប្រកាសជាមានអីយល់ច្រឡំប្រាអំណោយផ្ញើអំណោយផ្ញើអីឲ្យមកក៏តួស្រីយើងបដិសេធមិនទទួលគាត់ថាដូចជាអត់មានហេតុផលអីត្រូវទទួលទេព្រោះមិនមែនជារបស់គាត់ចឹងណាគាត់អត់ចង់បានរបស់អ្នកណាទេហើយក៏ឲ្យគេយកទៅវិញទៅព្រោះគាត់មានច្រើនហើយណាពេលដែលគាត់ចង់បានមិនឲ្យពេលគាត់មិនចង់បានឲ្យមកក៏មិនដឹងយកមកធ្វើស្អីដែរតួស្រីរបស់យើងគាត់បដិសេធទៀតរហូតដល់គ្រួសារហ្នឹងឃើញថាចេះតួស្រីយើងប្រហែលជាខឹងយើងខ្លាំងមែនតើណៃដឹងចឹងហើយគឺយើងព្យាយាមទៀតទៅមើលមិនជឿថានាងដាច់ចិត្តឲ្យពួកយើងនៅបែបនេះទេណាគេថាព្យាយាមទៀតទៅណាដល់ចឹងគេក៏នាំគ្នាព្យាយាមទៀតចឹងណាអ្នកនរគ្នាដល់ពេលហើយអ្នកនរគ្នាសម្រាប់ពេលនឹងដែរគឺអាដិត គូតដឹងហ្នឹងក៏គេបានទៅជួបទូស្រីយើងដូចបំណងអញ្ចឹងណាហើយគេសុំទោសទូស្រីរបស់យើងថាឲ្យទូស្រីរបស់យើងហ្នឹងគឺផ្ដល់ឱកាសឲ្យពួកគេម្ដងទៅគេដឹងតែខ្លួនគេខុសប៉ុន្តែយ៉ាងណាមិញគឺដោយសារអង្ការហ្នឹងគេយល់ច្រឡំតែឥឡូវអត់អីទេគេនឹងលុបលាងប៉ះពៅឲ្យវិញទូស្រីចង់បានអីគេឲ្យនឹងត្រូវការអីគេឲ្យនឹងទូស្រីថាខ្ញុំមិនចង់បានអីរបស់អ្នកណាទាំងអស់ស្អីក៏ខ្ញុំមិនចង់បានដែរណាសំខាន់គឺខ្ញុំអត់ចង់ជួបអ្នកទាំងអស់គ្នាហ្មងទៅឲ្យកាន់តែឆ្ងាយពីជីវិតខ្ញុំកាន់តែល្អទូស្រីយើងគាត់សុំស្នើអញ្ចឹងហ្មងដល់ពេលទូស្រីយើងស្នើអញ្ចឹងទៅអ្នកនរគ្នាអើយម្នាក់ម្នាក់រៀងខឹងណារៀងខឹងអីរៀងអន់ចិត្តថាទូស្រីរបស់យើងល្អជាមួយមនុស្សគ្រប់គ្នាចុះហេតុម្ដេចក៏មិនល្អជាមួយគេផងភ្លេចគិតតែខ្លួនឯងបានធ្វើអីខ្លះលើទូស្រីណាដល់គ្នាអានេះគេហៅភ្លេចខ្លួនណាហើយដល់តែពេលនៅក្នុងគ្រួសារនេះវិញគឺលោកតាលោកតាលោកតារបស់ទូប្រុសនឹងឯងលោះលូយ៉ាន់ចៅហ្នឹងណាលោកយាយនិយាយទៅគឺអ្នកណាក៏គេស្រឡាញ់យកចិត្តទុកដាក់លើទូស្រីយើងដែរគេថាទូស្រីយើងក្មេងល្អនិយាយទៅអឺជាមនុស្សចិត្តល្អតាំងពីណាពីណីមកហើយទូប្រុសរបស់យើងវិញអូយស្រឡាញ់ទូស្រីយើងណាស់ខំការពារទូស្រីយើងពីក្រោយក្នុងរាប់ឆ្នាំណាតែថ្ងៃនេះគឺគ្រប់យ៉ាងត្រូវបានបែកធ្លាយអស់លេងទើបទូស្រីយើងដឹងរឿងថាអូយប្រុសម្នាក់នេះមិនមែនទើបតែស្រឡាញ់គាត់ទេគេស្រឡាញ់គាត់យូរហើយហើយការស្រឡាញ់ហ្នឹងគឺគាត់អត់ដឹងខ្លួនទៀតហើយគាត់ថាពិតជាស្ដាយក្រោយខ្លាំងមែនតើណាបើសិនជាគាត់ដឹងលឿនជាងនេះប្រហែលជាជីវិតរបស់គាត់មិនចាំបាច់ប្រឈមមុខនឹងការឈឺចាប់អីដល់ថ្នាក់ហ្នឹងទេអញ្ចឹងទូស្រីរបស់យើងក៏គាត់និយាយបែបហ្នឹងបដ ாய் អ្នកនរគ្នាអត់វែងឆ្ងាយទេហើយធ្វើឲ្យទូប្រុសរបស់យើងគាត់កាន់តែមានទំនុកចិត្តថាអូគាត់ទទួលបានស្នេហាពិតប្រាកដហើយហើយទូស្រីយើងក៏ព្រមស្រឡាញ់គាត់ពិតប្រាកដដែរអញ្ចឹងណាគឺគាត់អឺហើយទូស្រីរបស់យើងមែនគាត់ផ្សារភាពគាត់ព្រមទទួលយកស្នេហារបស់ទូប្រុសមែនអត់មែនលេងសើចទេហើយក៏អត់និយាយលេងដែរគឺទទួលដោយចិត្តតែម្ដងហើយក្រោយមកទៀតអ្នកនរគ្នាដឹងមិនទេគឺសម្រាប់នាងរុស្ស៊ីហ្នឹងរុជីនហ្នឹងនៅតែមកតាមទូស្រីរបស់យើងរហូតនឹងឯងចាប់ទូស្រីរបស់យើងមកចង់សម្លាប់ដុតទូស្រីយើងចោលដោយសារវាថាអញ្ចេះបើមិនមែនដោយសារទូស្រីគឺជីវិតរបស់វាក៏មិនត្រូវធ្លាក់ដល់ចំណុចហ្នឹងដែរអញ្ចឹងគេគម្រាមទាំងម៉ែឪទាំងបងប្អូនអីសពទាំងអាទាំងអស់គេថាអញ្ចេះគេនឹងសម្លាប់ទូស្រីណាព្រោះអញ្ចឹងទៅគឺអ្នកផ្ទះហ្នឹងគេថាចេះចង់បានអីក៏គេឲ្យដែររុជីនដោះលែងទូស្រីទៅណាដល់អញ្ចឹងទៅគេចាប់ដើមចេះស្រឡាញ់ចេះល្អជាមួយណាទូស្រីរបស់យើងអ្នកនរគ្នាអត់មានរំភើបអីមកញ៉ាច់ណាខំអ្នកទាំង3ទាំង4នេះគេខំលះបង់ពលីជីវិតឲ្យទូស្រីរបស់យើងប៉ុន្តែទូស្រីយើងអត់មានរំភើបអីមកញ៉ាច់ទេធ្វើអីធ្វើទៅមិនរំភើបមិនខ្វល់មិនអស់ចាហេតុផលមិនរំភើបអ្នកនរគ្នាគឺដោយសារតែទូស្រីយើងថាបើធៀបនឹងអ្វីដែលគ្រប់គ្នាជាពាក់គាត់ហ្នឹងគឺវានៅតិចនៅស្ទើរណាអញ្ចឹងហើយវាគ្មានអីអស្ចារ្យសម្រាប់គាត់ទេជួយគាត់ប៉ុណ្ណឹងរាប់មិនរាប់បញ្ចូលថាជាការមានគុណអីសម្រាប់គាត់ទេបើធៀបជាមួយនឹងអ្វីដែលគេបានធ្វើមកលើគាត់គឺវាតិចតួចទេនឹងទូស្រីយើងគាត់ចេញអញ្ចឹងមកបដ ாய் អ្នកនរគ្នាសាហាវដែរណាទូស្រីណាអញ្ចឹងទាំងអស់គ្នាទាំងសាច់ញាតិនឹងក៏នាំគ្នាខកចិត្តចេះលះបង់អស់ពីលះបង់ហើយតែទូស្រីយើងនៅតែចិត្តរឹងនៅតែមិនព្រមទទួលនៅតែមិនព្រមបើកសិទ្ធបើកឱកាសឲ្យគេទៀតតើគេគួរធ្វើបែបណាទៅលោដល់ចុងក្រោយអ្នកនរគ្នាថ្ងៃដែលតួប្រុសរបស់យើងសុំទូស្រីយើងរៀបការពួកវាមកទៀតមានមុខគ្រប់កន្លែងអ្នកនរគ្នាអើយមកនឹងមិនមែនមកចេតនាល្អទេមកគឺមកតែរំខានផ្លាញជីវិតគេអីនឹងឯងដល់ពេលទូស្រីរបស់យើងវិញអ្នកនរគ្នាគាត់ក៏បានបដិសេធជាមួយនឹងអតីតសង្សារចាស់ហើយគាត់ក៏ទទួលយកសំណើរបស់ទូប្រុសសម្រាប់ការរៀបការនេះគឺមិនប្រែប្រួលទេគាត់នឹងរៀបការជាមួយគ្នាអញ្ចឹងណាដល់ថ្ងៃរៀបការអ្នកនរគ្នានាងរុជីននឹងមកទៀតមកលើកនេះគឺមកដើម្បីចាប់គម្រាមកំហែងទូស្រីរបស់យើងហើយដល់ទៅពេលទូស្រីរបស់យើងនេះមានដឹងខ្លួនអីទេអ្នកនរគ្នាគាត់គិតថានាងរុជីនត្រូវបានដោះស្រាយប៉ុន្តែមកដល់ពេលនេះគឺអត់ទាន់មានដោះស្រាយអ្វីទាំងអស់អត់សោះអាលីងបដ ாய் ដល់ហើយចឹងទៅបានទូស្រីរបស់យើងគាត់អត់បានចាប់អារម្មណ៍ហើយគាត់ក៏មិនបាននឹកឃើញថាជីវិតនឹងធ្លាក់ដល់ចំណុចណាចឹងណាដល់គ្នាដល់ទៅពេលហើយចឹងទៅក៏តួស្រីរបស់យើងអ្នកនរគ្នារាល់ថ្ងៃម៉ោងការម៉ោងរៀបចំពិធីបាត់បាត់មនុស្សហើយក៏សួរថាបាត់ទៅណាមិនក៏រកមិនឃើញតាមពិតណខាងនោះចាប់យកទៅបាត់ហើយគម្រាមសម្លាប់តួស្រីយើងទៀតនាងរុជីនស្លាប់វគ្គនឹងឯងអ្នកនរគ្នាដោយសារអីដោយសារវានឹងគឺតាមរាវឆានជីវិតរបស់គេអត់ចប់អត់ព្រមប្រឈប់អត់ព្រមបញ្ចប់ត្រឹមនឹងសោះអ្នកនរគ្នាអើយគឺវាកាន់តែក្រក់ទៅក្រក់ទៅសាហាវទៅសាហាវទៅណាហើយវាសំនឹងអ្នកអានោះឲ្យវាខ្លាចទឹកតែវាចុះទៅជួយតួស្រីរបស់យើងអញ្ចឹងអ្នកនរគ្នាមានមនុស្ស2 3នាក់រងគ្រោះណាដោយសារតែជួយទូស្រីរបស់យើងតែអានេះវាជាការតបស្នងអ្នកនរគ្នានៅអ្វីដែលចម្ពាក់ទូស្រីយើងកន្លងមកហើយទូស្រីយើងក៏មិនចិត្តតុនដូចមុនដែរទោះបីអ្នកឯងឈឺដល់កម្រិតហ្នឹងក៏ទូស្រីរបស់យើងគាត់មិនបានលងក៏មិនបានស្រឡាញ់ក៏មិនបានផ្ដល់ក្តីសង្ឃឹមឲ្យដែរគឺមានតែម្យ៉ាងគាត់គឺថាគ្រប់បែបយ៉ាងគឺមកពីអ្នកឯងចម្ពាក់ខ្ញុំអ្វីដែលទូស្រីយើងគិតគឺថាអ្នកឯងគឺចម្ពាក់ខ្ញុំសមនឹងអ្នកឯងសងខ្ញុំហើយអត់មានអីចម្លែកទេហើយលោកយាយនឹងទូប្រុសរបស់យើងវិញអ្នកនរគ្នាគាត់ក៏មើលថែទាំទូស្រី យើងបានយ៉ាងល្អហើយមិនឲ្យតួស្រីយើងរងការលំបាកផ្លូវចិត្តទេព្រោះគាត់ដឹងថាតួស្រីយើងឆ្លងកាត់ការលំបាកវាលើសលប់ពេកហើយវាលើសពីច្រើនណាស់អញ្ចឹងបានគាត់ការពារតួស្រីរបស់យើងបានហើយតួស្រីរបស់យើងគាត់ក៏បានទៅមើលអតីតសង្សារនឹងដែរតែទៅមើលហើយក៏គាត់បញ្ជាក់ណាការមើលមិនមែនបានន័យថាការស្រឡាញ់ទេការមើលគ្រាន់តែថាអឺនៅឃើញថាមនុស្សបានជួយគាត់ដែរអញ្ចឹងគាត់ក៏មកមើលចឹងទៅហើយគាត់ក៏នៅមួយតួប្រុសទៅ។